ធានគណៈបកសង្គ្រោះជាតិរួមដំណើរជាមួយសមាជិកដ៏អង្អាចក្លាហានបានអញ្ជើញមកដល់ខេត្តមណ្ឌលគិរីវិញនេះហើយអាស្រ័យហេតុនេះខ្ញុំបកណាខ្ញុំបានគោរពអញ្ជើញឲ្យក៏បានលើកជំទាវអស់លោកស្រីនៅមានបញ្ញាលោកយាយលោកតាអ្នកមីងលោកពូបងប្រុសបងស្រីមួយប្រុសមួយស្រីកសិករអាជីវករលោកតាចូលរួមអបអរសាទរដោយសមណរឿងហើយជំនុំទៅទៀតខ្ញុំបកណាខ្ញុំបានគោរពអញ្ជើញបងប្អូនជនរួមជាតិទាំងអស់លោកតាចូលរួមរងចាំស្ដាប់នៅសេចក្តីថ្លែងការណ៍នយោបាយពីគណៈដឹកនាំរបស់គណៈបកសង្គ្រោះជាតិនៅពេលបន្តិចទៀតនេះចូលគណៈបកសង្គ្រោះជាតិចូលប្រជាពលរដ្ឋខ្មែរនៅខេត្តមណ្ឌលគិរីហើយស្វាហាប់បាទស្វាហាប់ដល់ណាបាទស្វាហាប់ស្វាហាប់បាទស្វាហាប់បាទបងខាងនោះខ្ញុំជួយទេបាទមកជុំគ្នាទាំងអស់មកបាទបងប្អូនជនរួមជាតិទទួលស្នេហាថ្ងៃនេះមានមហារបស់គណៈបកសង្គ្រោះជាតិដឹកនាំដោយឯកឧត្តមសង្ឃថាមានគណៈបកសង្គ្រោះជាតិរួមដំណើរជាមួយសមាជិកដ៏អង្អាចក្លាហានបានធ្វើដំណើរមកដល់ខេត្តមណ្ឌលគិរីវិញហើយអាស្រ័យហេតុនេះខ្ញុំបកណាខ្ញុំបានគោរពអញ្ជើញហើយក៏បានលើកជំទាវអស់លោកស្រីនៅមានបណ្ណាលោកយាយលោកតាអ្នកមីងលោកពូបងប្រុសបងស្រីក្មួយប្រុសក្មួយស្រីក
បកអាជីវករតាចូលរួមអបអរសាទរដោយសមណររវិញហើយគុណនេះទៅទៀតខ្ញុំបតនាខ្ញុំសូមគោរពអញ្ជើញបងប្អូនជនរួមជាតិទាំងអស់តាចូលរួមស្ដាប់នៅសេចក្តីថ្លែងការណ៍នយោបាយពីគណៈដឹកនាំរបស់គណៈបកសង្គ្រោះជាតិនៅពេលបន្តិចទៀតនេះចូលរួមគណៈបកសង្គ្រោះជាតិចូលរួមឲ្យគណៈកម្មការប្រទេសគណៈបកសង្គ្រោះជាតិចូលរួមប្រជាប្រដ្ឋខ្មែរនៅក្នុងប្រទេសនេះចូលរួមសហគមន៍សង្គ្រោះជាតិចូលរួមគណៈបកសង្គ្រោះជាតិចូលរួមសមាជិកការនៅក្រៅចូលរួមលើក្រុមសង្គ្រោះជាតិទី1ពង្រឹងសិទ្ធិអំណាចសេចក្តីសម្រេចនៅក្នុងឃុំសង្កាត់ទី1ពង្រឹងសិទ្ធិអំណាចសូមអបអរតាតដំណើរជូនម្ដាយរបស់អាយដាមកម្មការប្រទេសគណៈបកសង្គ្រោះជាតិបាទបងប្អូនទៅមកមុខបាទការថ្ងៃនេះជាថ្ងៃល្អចាស់ដែលបានវត្តមានលោកប្រធានគណៈការជួយមកដល់ខេត្តមណ្ឌលគិរីនេះចាមុនលោកប្រធានតែងការទៅតាមបងប្អូនជាបរិបទជួយជនសកម្មជនដែលគណៈបកសង្គ្រោះជាតិនៅខេត្តមណ្ឌលគិរីពេលខ្ញុំក៏បដិការនេះក៏ដល់ប្រធានក្រុមនៃខេត្តដើម្បីថ្លែងការទៅកម្មជាបរិបទចាចូលរួមគណៈបកសង្គ្រោះជាតិជួបមុខជូនសកម្មជនសង្គ្រោះជាតិខេត្តមណ្ឌលគិរីទាំងមូលខ្ញុំបាទគង់ហ៊ុនធីរិទ្ធប្រធានក្រុមការងារចុងជួយខេត្តមណ្ឌលគិរីនិងសហការីទាំងអស់មានសេចក្តីសោមនស្សរីករាយក្រៃលែងនិងសូមធ្វើកិរិយាកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះវត្តមានដ៏ឧត្តមឧត្តមរបស់ឯកឧត្តមកឹមសុខាសមាជិកសភានៃប្រជារាស្ត្រកម្ពុជានិងជាប្រធានគណៈបកសង្គ្រោះជាតិក្នុងទិវាដ៏អ្នកខត្តរិទ្ធនៃមហាគ្រួសារសង្គ្រោះជាតិបានមកជួបជុំគ្នាជាប្រវត្តិសាស្ត្រនៅលើទឹកដីខេត្តមណ្ឌលគិរីថ្ងៃនេះជាថ្មីម្ដងទៀតវត្តមានរបស់លោកប្រធានក្រុមសខាថ្ងៃនេះគឺជាកម្លាំងចិត្តដល់យើងខ្ញុំទាំងអស់គ្នាជាសកម្មជននិងជាឱសថនៃភាពជឿជាក់របស់ជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅប្រកបរបរចិញ្ចឹមជីវិត
ក្នុងទឹកដីបលនៃខេត្តមណ្ឌលគិរីជួយលើឲ្យដល់កម្មសភាប្រធានគណៈបកសងប្រទេសជាកិច្ចបន្តទៀតនេះខ្ញុំបាទសូមលើកអរកាយគោរពអញ្ជើញលោកប្រធានកម្មសភាមេត្តាផ្ដល់ជាអនុសាសន៍ជូនដល់កូនចៅជាសកម្មជនស្រុកជាតិនិងសារនយោបាយជូនដល់បងប្អូនជនជាតិខ្មែរយើងទាំងអស់សូមជម្រាបជូនអាដាមជួយលើឲ្យដល់កម្មសភាប្រធានគណៈបកសងប្រទេសជាយោប្រជាប្រដ្ឋខ្មែរខេត្តមណ្ឌលគិរីដ៏អស់អាក្លាហានបងប្អូនជនរួមជាតិជាទីស្នេហាខ្ញុំកាន់សុខាប្រធានគណៈបកសង្គ្រោះជាតិក្នុងឱកាសថ្ងៃនេះគឺសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនជនរួមជាតិបងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការក៏ដូចជាសកម្មជនសកម្មនារីគណៈដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់ក្នុងខេត្តមណ្ឌលគិរីជាទីគោរពនិងជាទីនឹករលឹកដែលបងប្អូនបានចូលរួមបានគាំទ្រនិងបានផ្ដល់ឱកាសឲ្យគណៈបកសង្គ្រោះជាតិយើងបានធ្វើដំណើរឆ្ពោះទៅមុខឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកដល់ការផ្លាស់ប្ដូរជីវិតជំនាញជួយលើគណៈបកសង្គ្រោះជាតិជួយលើប្រជាប្រដ្ឋខ្មែរនៅខេត្តមណ្ឌលគិរីទីមួយនៅឱកាសថ្ងៃយុទ្ធនាការគ្រោះថ្នាក់បោះឆ្នោតនៅខេត្តមណ្ឌលគិរីនេះខ្ញុំសូមអំពាវនាវដល់បងប្អូនជនជាតិខ្មែរទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសូមមេត្តាអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ដើម្បីអខានឡើយជួយលើគណៈបកសង្គ្រោះជាតិបងប្អូនបោះឆ្នោតថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគឺបោះឆ្នោតដើម្បីជ្រើសរើសអ្នកដឹកនាំមូលដ្ឋានរបស់បងប្អូនជាពិសេសជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ជ្រើសរើសជាមេឃុំជាចៅសង្កាត់ដើម្បីដឹកនាំនៅក្នុងគុំសង្កាត់របស់បងប្អូនផ្ទាល់ខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិថាការដឹកនាំនៅក្នុងគុំសង្កាត់មានសារៈសំខាន់ណាស់ហើយនឹងប៉ះពាល់ពាក់ព័ន្ធនឹងជីវភាពរស់នៅរបស់បងប្អូនផ្ទាល់បើបងប្អូនជ្រើសរើសបានអ្នកដឹកនាំល្អនៅក្នុងគុំសង្កាត់របស់បងប្អូននឹងទទួលបានផលប្រយោជន៍ល្អតែបើបងប្អូនរើសបានអ្នកដឹកនាំអាក្រក់បងប្អូននឹងទទួលផលអាក្រក់ពីអ្នកដឹកនាំទាំងអស់នោះដូច្នេះហើយមិនមែនត្រឹមតែប៉ះពាល់ជីវភាពរស់នៅរបស់បងប្អូនទេគណៈបកសង្គ្រោះជាតិយល់ឃើញថាមេឃុំចៅសង្កាត់គឺមានសារៈសំខាន់ដើម្បីរៀបចំមូលដ្ឋានភូមិឃុំមិនមែនត្រឹមតែការអភិវឌ្ឍទេគឺដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដពីព្រោះនៅក្នុងប្រទេសណាក៏ដោយដែលកាន់លទ្ធិប្រជាធិបតេយ្យបើយើងមិនបានពង្រឹងមូលដ្ឋានទេយើងផ្លាស់ប្ដូរទៅថ្នាក់លើថ្នាក់ប្រពៃថ្នាក់ជាតិទេមូលដ្ឋាននៅតែមិនរឹងមាំទេប្រទេសនេះមិនអាចធ្វើដំណើរទៅរកការរីកចម្រើននិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដបានឡើយជួយលើគណៈបកសង្គ្រោះជាតិជួយលើលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដោយការពីឆ្នាំ1993ប្រជាប្រដ្ឋខ្មែរភាគច្រើនក៏បានសម្រេចចិត្តទៅបោះឆ្នោតផ្លាស់ប្ដូរអ្នកដឹកនាំម្ដងរួចទៅហើយក៏ប៉ុន្តែដោយសារយើងដើរតែខាងលើហើយមិនបានគិតគូររៀបចំពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋតាមមូលដ្ឋានដូចជាហើយបានជាដំណើរការនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាក៏ដូចជាជីវភាពរបស់ប្រជាពលរដ្ឋនៅមានបញ្ហាជាច្រើននៅឡើយដូច្នេះគោលនយោបាយជាអត្ថប្រយោជន៍របស់គណៈបកសង្គ្រោះជាតិយើងនឹងពង្រឹងសិទ្ធិអំណាចជូនដល់ប្រជាពលរដ្ឋនៅក្នុងភូមិសង្កាត់ឲ្យបានជាដាច់ខាតបោះឆ្នោតដល់គណៈបកសង្គ្រោះជាតិដើម្បីភូមិសង្កាត់យើងមានសិទ្ធិអំណាចមានបរិការនិងមានសេវាល្អជួយលើគណៈបកសង្គ្រោះជាតិខ្ញុំសូមយកឱកាសនេះអំពាវនាវឲ្យបងប្អូនជនជាតិនៅក្នុងខេត្តមណ្ឌលគិរីទាំងអស់នៅតាមភូមិសង្កាត់នានាសូមមេត្តាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដែលមានរូបសញ្ញាព្រះអាទិត្យរះគឺដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានសិទ្ធិមានអំណាច
ក្នុងការការពារផលប្រយោជន៍របស់បងប្អូនដូចជាដីធ្លីព្រៃឈើរ៉ែធនធានធម្មជាតិទាំងឡាយនៅពេលបងប្អូនបោះឲ្យគណៈបកកម្ពុជាឈ្នះដឹកនាំគុណសង្កាត់ដឹកនាំប្រទេសជាតិយើងសម្រាប់ថាទ្រព្យសម្បត្តិក្នុងគុណសង្កាត់ធនធានធម្មជាតិផលប្រយោជន៍ទាំងអស់ដែលកើតមកពីការអភិវឌ្ឍត្រូវតែប្រជាពលរដ្ឋក្នុងគុណសង្កាត់ជាអ្នកទទួលផលនឹងគេហើយជាអ្នកសម្រេចក្នុងការអភិវឌ្ឍទាំងអស់នោះបងឆ្នោតដល់គណៈបកកម្ពុជាមានយុទ្ធសាស្ត្រមានអភិវឌ្ឍតាមសមត្ថភាពនិងមានសន្តិភាពពិតៗជាយកគណៈបកកម្ពុជាបងប្អូនជនជាតិបងប្អូនចូលពិចារណាហើយមិនក៏បងប្អូននៅជនបទនៅតាមគុណសង្កាត់នៅតែក្រហើយអ្នកដទៃមកពីគុំផ្សេងហើយទៅជាអ្នកមានមកយកដីព្រៃយើងមកយកទ្រព្យសម្បត្តិយើងហើយចូលទៅជាអ្នកមានហើយយើងជាម្ចាស់នៃភូមិឃុំយើងនៅតែក្រយើងចាក់ចោលសភុំនៅស្ងាត់ជំនុំពីស្រាប់នេះមកពីកំហុសមួយដែលគណៈបកសង្គ្រោះជាតិយើងឃើញថាមកពីការអភិវឌ្ឍនេះវាមិនបានផ្ដោតលើមូលដ្ឋានដោយសារប្រជាពលរដ្ឋអត់មានសិទ្ធិអំណាចក្នុងការសម្រេចនៃការអភិវឌ្ឍនោះជាហើយមកគណៈបកកម្ពុជាមានគោលនយោបាយច្បាស់អភិវឌ្ឍទៅក៏ដោយលោកធំក៏ណាក៏ដោយសញ្ញាឲ្យអត់ញាណាក៏ដោយវិនិយោគអីក៏ដោយបើប្រជាពលរដ្ឋក្នុងគុណសង្កាត់មិនយល់ព្រមទេអត់ឲ្យអភិវឌ្ឍទេប៉ះពាល់ឲ្យប្រជាពលរដ្ឋគេយកគណៈបកកម្ពុជាគេយកប្រជាពលរដ្ឋខ្មែរនឹងឲ្យខ្លាចនៅក្នុងខេត្តបណ្ដោះគិរីមិនមែនអភិវឌ្ឍមកឈូសដីឈូសផ្ទះប្រជាពលរដ្ឋទេអ្នកនេះបងប្អូនអភិវឌ្ឍត្រូវឲ្យផលប្រយោជន៍មកប្រជាពលរដ្ឋក្នុងឃុំមួយនេះណែឯងអភិវឌ្ឍចុះគណៈបកណាក៏គ្រប់គ្រងដោយការអភិវឌ្ឍប៉ុន្តែអភិវឌ្ឍមានន័យយ៉ាងម៉េចអភិវឌ្ឍគឺជួយអ្នកតែម្ចាស់ឃុំម្ចាស់ភូមិម្ចាស់ស្រុកនឹងមុននឹងឲ្យទៅថ្នាក់លើមែនទេបងប្អូនមែនចុះហើយគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិគឺអភិវឌ្ឍពីក្រោមទៅលើមិនគិតទៅសង់អាគារផ្ទះខ្ពស់នៅទីក្រុងហើយអ្នកជនបទមកយកដីយកព្រៃគ្នាអស់គឺយើងមិនទទួលយកបានទេអភិវឌ្ឍរបៀបហ្នឹងគឺយើងត្រូវបញ្ចប់នៅពេលដែលគណៈបកសង្គ្រោះជាតិទៅក្នុងប្រទេសគឺអភិវឌ្ឍដើម្បីប្រជាពលរដ្ឋបានផលប្រយោជន៍ទាំងអស់គ្នាជាពិសេសអ្នកទទួលតាមភូមិឃុំត្រូវទទួលផលប្រយោជន៍មិនគេបណ្ដោះបាទបងឆ្នោតដល់គណៈបកកម្ពុជាមានយុទ្ធសាស្ត្រមានអភិវឌ្ឍតាមសមត្ថភាពនិងមានសន្តិភាពពិតៗជាយកគណៈបកកម្ពុជានេះពេលបងប្អូនជនជាតិទាំងអស់បងប្អូនបាននិយាយពីអភិវឌ្ឍបងប្អូនបើអភិវឌ្ឍចង់ឲ្យភូមិសង្កាត់ចង់ឲ្យប្រជារាស្ត្រចាក់ផុតពីភាពក្រីក្រមិនក៏ទុកលុយនៅតែលើមិនក៏មិនឲ្យលុយភូមិអភិវឌ្ឍចង់ឲ្យបានគណៈបកកម្ពុជាយើងឃើញថាបើចង់ឲ្យភូមិឃុំរីកចម្រើនបើចង់ឲ្យប្រជាពលរដ្ឋចាក់ផុតភាពក្រីក្រគណៈបកកម្ពុជាបានសម្រេចនៅគោលនយោបាយដ៏គឺច្បាស់លាស់ណាស់នៅពេលដែលយើងឈ្នះឆ្នោតដឹកនាំរាជរដ្ឋាភិបាលឆ្នាំ2018នេះសភាដែលមានសម្លេងភាគច្រើនមកពីគណៈបកកម្ពុជានិងអនុម័តថវិកាជាតិដើម្បីជូនទៅដល់រដ្ឋភូមិសង្កាត់ទាំងអស់ទាំង1646ឃុំទូទាំងប្រទេសក្នុងមួយឃុំមួយឆ្នាំជាមធ្យមកន្លះលានដុល្លារសហរដ្ឋអាមេរិកគណៈបកកម្ពុជាព្រាទៅស្មារតីរបស់រាជរដ្ឋាភិបាលជាយកគណៈបកសង្គ្រោះជាតិឥឡូវមកពិចារណារកស៊ីអីក៏ដោយធ្វើអីក៏ដោយបើអត់លុយចូលមិនមានណាស់ទេបងប្អូនណាអញ្ចឹងហើយដល់គណៈបកសង្គ្រោះជាតិចង់បដូរនេះគឺបដូរពីគេឲ្យលុយមកគុំតែ2-3ម៉ឺនមួយឆ្នាំនោះបដូរឲ្យទៅជាមួយគុំទទួលបានថវិកាជាតិយ៉ាងអត់ជឿកន្លះលានដុល្លារ50ម៉ឺនដុល្លារក្នុងមួយឆ្នាំក្នុងមួយគុំតើមកឥឡូវបងប្អូនពិចារណាយើងទៅពីអត់លុយទៅពីលុយទឹកឲ្យមានលុយសម្រាប់អភិវឌ្ឍទៅចឹងទៅមិនទៅបងប្អូនបើសិនណាជាបងប្អូន100ឆ្នាំទៀតក៏ដោយ
បើគុំសង្កាត់អត់លុយធ្វើម៉េចអភិវឌ្ឍបានលឿនហើយបើអភិវឌ្ឍបានលឿនហើយគុំសង្កាត់ស្ងាត់ជាងមុំយ៉ាងហើយនៅតែយាយមើលចៅទេកូនចេញបាត់ទៅហើយមែនទេបងប្អូនមែនហើយបងប្អូនក៏ចាស់ណាស់បងប្អូនឥឡូវឈឺច្រើនណាស់ឈឺអាចចំណៃគីមីនឹងក៏មានឈឺស្កាប់ដោយសារអនាម័យក៏មានប៉ុន្តែបងប្អូនពេលបងប្អូនឈឺបងប្អូននៅឃុំសង្កាត់នីមួយៗគឺមានមណ្ឌលសុខភាពប៉ុន្តែដល់បងប្អូនឈឺបងប្អូនក្រទៅមណ្ឌលសុខភាពគ្រូពេទ្យថាអត់ថ្នាំមែនទេបងប្អូនមែនហើយដល់អត់ថ្នាំប៉ុន្តែគិតមិនលោកគ្នាគិតទៅរកពេទ្យឈ្នួលដល់រកពេទ្យឈ្នួលត្រូវការលុយអត់ទេហើយបើត្រូវការលុយគេអត់លុយទៅចងការមើលជំងឺអត់មានស្អប់គេរកតែទៅក្រាបបានគ្នាទៅនៅទីនេះណាបងប្អូនអានឹងទៅសាក្រទៅសាឈឺអស្ចារ្យយើងទៅបាច់រកសង្ឃជាយើងយកកញ្ចប់ថវិកាកន្លះលានដុល្លារមួយឆ្នាំនេះឲ្យគុំណារៀបចំមណ្ឌលសុខភាពនឹងឡើងវិញឲ្យមណ្ឌលសុខភាពមានគ្រូពេទ្យមានថ្នាំប្រសិទ្ធជំនួយសុខភាពជូនអ្នកក្រីក្រឲ្យមានប្រសិទ្ធភាពដើម្បីធានាកាត់បន្ថយភាពក្រីក្រជូនប្រជាពលរដ្ឋដែលឈឺស្កាត់បងប្អូនបានសង្ឃជាដើម្បីឈុំសម្រាប់យើងមានទស្សនៈមានបរិការនិងមានសេវាចូលយកនៅតាមតាមទៀតមិនអាចទៀតបងប្អូនឥឡូវនេះក្រុមឃុំសង្កាត់កន្លែងខ្លះចោលរកាគ្រឿងញៀនលបាយស៊ីសងអំពើហិង្សាដូចជាគណៈបកសម្ភារមើលឃើញបញ្ហាហ្នឹងធ្វើឲ្យប្រជាពលរដ្ឋរស់នៅលើកិច្ចការច្រើនបាទជាយើងមានគោលនយោបាយមួយគឺនៅពេលដែលសង្គ្រោះជាតិឈ្នះដឹកនាំឃុំសង្កាត់យើងធានាការពារសន្តិសុខការពារសុវត្ថិភាពបំបត្តិគ្រឿងញៀនបំបត្តិរបាយស៊ីសងបំបត្តិអំពើហិង្សាបំបត្តិចោរកម្មដើម្បីធានាសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងឃុំសង្កាត់បងឆ្នោតឲ្យគណៈបកសង្គ្រោះជាតិគ្មានអំពើហិង្សាគ្មានការគំរាមនិងគ្មានសង្គ្រាមចាយកគណៈបកសង្គ្រោះជាតិឥឡូវបងប្អូនពិចារណាធ្វើម៉េចបានយើងមានអធិបតេយ្យនៅតាមឃុំប៉ុន្តែដល់មានចោរនោះណាមានការប្រើអំពើហិង្សាណាប្រជាពលរដ្ឋឃើញក៏ប្រឹងប៉ូលីសអត់ដល់ប៉ូលីសក៏ថាក៏ចង់ទៅជួយមើលដែរប៉ុន្តែទៀនម៉ូតូមកអត់សាំងបានហើយបងប្អូនពិចារណាមើលជើងគណៈបកសម្ភារសំសន្យាថាយើងដឹកនាំឃុំសង្កាត់យើងឈ្នះឆ្នោតយើងនឹងផ្ដល់ថវិកាផ្ដល់លទ្ធភាពឲ្យប៉ូលីសឲ្យមន្ត្រីទាំងអស់នេះមានលទ្ធភាពគ្រប់គ្រាន់ដើម្បីការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋចូលយកគណៈបកសង្គ្រោះជាតិពីអនាគតដល់រឿងការយកអស់នេះបងប្អូនអ្នកខ្លះគេថាបានលេងមកពីណាគុំជឿកម្មសខាខ្ញុំសូមជម្រាបជូនអ្នកមន្ត្រីគណៈអាជ្ញាលុយមានមកបងប៉ុន្តែនៅលើមួយឆ្នាំរដ្ឋសភាអនុម័តឲ្យរដ្ឋាភិបាលចាយលុយ5,000 លានដុល្លារក្នុងមួយឆ្នាំ5,000 លានដុល្លារមកបងបានលុយណាទេលុយបងប្អូននឹងហើយប៉ុន្តែលើចូលបានរដ្ឋាភិបាលក្បាលហើយបាទលើឥឡូវនេះគណៈបកសម្ភារជាតិឈ្នះនឹងដកថវិកានឹងមួយចំនួនហើយទេបាទចិត្តជូនមកគុំកន្លះលានដុល្លារទាំងអស់ទូទាំងប្រទេស1646ឃុំសង្កាត់អញ្ចឹងអស់តែ823លានដុល្លារទេលុយមានដល់5,000 លាននៅដល់823ហើយចាយគ្រប់ឃុំទាំងអស់ទូទាំងប្រទេសអាចអភិវឌ្ឍគុំខ្លួនបានហើយអ្នកលើនៅសល់4,177ទៀតណាមិនតមកអ្នកលើទៅតាមការតាមដល់បងណាបាទអត់ឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដើម្បីឈុំសង្កាត់យើងមានទស្សនៈមានថវិកានិងមានសេវាចូលយកគណៈបកសង្គ្រោះជាតិលុយ8,000លុយ823លានដុល្លារចៅប្រគំកន្លះលាននេះมันបាត់ទេបងប្អូនគ្រាន់តែទប់ស្កាត់កុំឲ្យថ្នាក់លើចាយលុយជាតិខ្ជះជាយទៅវាបានមកហើយបាទ
5,000 រៀលណាចាយត្រឹមត្រូវហើយអ្នកធំ30ម្នាក់ម្នាក់30មួយខែសោះ 2,000 រៀលឯណាដូចតែចាក់មិនអស់បាទដូចជាហើយចាយលើធំទៅលើពេកចឹងហើយបានគណៈបកសង្ឃជាតិមិនមែនឲ្យថ្នាក់លើអស់លុយទេថ្នាក់លើនៅតែមានលុយធ្វើការអញ្ចឹងបានរំលែកមួយចំណែកតូចយកមកចែកចាយតាមឃុំសង្កាត់ទាំងអស់ឲ្យឃុំសង្កាត់អស់អភិវឌ្ឍគ្រប់ខ្លួនឯងដល់ខ្លួនឯងជាមួយប្រជាពលរដ្ឋខ្លួនឯងតែប៉ុណ្ណឹងចូលយកប្រជាពលរដ្ឋចូលខ្លួនឯងអត់ទេដើម្បីជីវភាពយើងរស់នៅឲ្យឆ្លងថ្នូរសបោដូច្នេះអត់មានបញ្ហាលេងមានមកដល់ហើយមិនលុយកម្មសខាទេមិនលុយគណៈបកណាទេមិនលុយអបញ្ញាយកបដូរស្ដូរទេគឺលុយជាតិគឺលុយប្រជាពលរដ្ឋឃើញទេបងប្អូនប្រជាពលរដ្ឋមកជូនប្រជាពលរដ្ឋទាំងតែប៉ុណ្ណឹងបងប្អូនមានអ្នកខ្លះគេថាជាមើងងាយធំសង្កាត់ជាមើងងាយប្រជាពលរដ្ឋតាមមូលដ្ឋានគេថាឲ្យលេងតែអត់ចេះចាយអត់ចេះធ្វើទេក្នុងរឿងហ្នឹងអត់ចេះធ្វើទេកិច្ចការលេងនឹងយកទៅគ្រប់គ្រងអត់បានខ្ញុំសូមបញ្ជាក់ជូនថាមនុស្សយើងណាក៏ដោយចេះមកពីរៀនមែនទេបងប្អូនមានមកពីរកចេះពីរៀនមានពីរកហើយចេះអត់ឲ្យគ្នាធ្វើបានរំចាស់ហើយអស់លើខាងលើការមកពីព្រៃមកមានចេះឲ្យដែរបានអត់ដូចគ្នាសញ្ញាបត្រមានពួកអ្នកគ្រប់ជាងអ្នកលោកគុំពីណាបានតែធ្វើយូរទៅចេះហើយណាបងប្អូនណាចេះហើយបានតែទី2ការគ្រប់គ្រងថវិកាជាតិគ្រប់គ្រងនេះគេឲ្យអ្នកបច្ចេកទេសមកជួយមិនđược khôngគាត់មកកាន់លុយតែរាប់លុយចាយគេទេគឺមានក្មួយកូនចៅអ្នកមណ្ឌលគិរីនេះទៅរៀនមហាវិទ្យាល័យរៀនខាងប្រាជ្ញានៃមកធ្វើការនៅគុំនោះឲ្យប្រាក់ខែគាត់ច្រើនមកគាត់នៅជិតផ្ទះបងកូនម្ដាយរបស់គាត់ផងហើយបានប្រាក់ខែច្រើនគាត់ចេះកម្មលុយហ្នឹងហើយគាត់រៀនគាត់មានសមត្ថភាពច្បាស់លាស់ណាស់មែនទេបងប្អូនមែនមណ្ឌលគិរីឈ្នះមិនឈ្នះចូលយកទៅដល់ប៉ាសងឬគេអ្នកខ្លះរៀនខាងផែនការមកដល់រៀបចំគុំធ្វើផែនការគុំយើងទៅសង់សាលាប្រមាណសង់សាលាមត្តេយ្យប្រមាណសង់សាលាបឋមសិក្សាប្រមាណទៅសង់ឲ្យស្រាប់តាមកូនយើងដែលរៀនប្រមាណនេះនៅក្នុងគុំហ្នឹងមានក្មេងប្រមាណនេះតែគ្រប់អាយុរៀនមត្តេយ្យក្មេងប្រមាណនេះតែយើងគ្រប់អាយុរៀនបឋមយើងធ្វើគម្រោងទៅសង់សាលាប្រមាណក្នុងអត់មានចាំបាច់ទៅឃើញមុខអ្នកធំណាមកសង់ទៀងគេសំតាមសំណាយទេលុយយើងមានយើងសង់ខ្លួនយើងសង់តាមផែនការមិនមែនជូនតាមសំណាយទៀតទេបងប្អូនជួយយកគណៈបានសង់គ្រួជាតិជាអនាគតដ៏រុងរឿងដល់យើងទាំងអស់គ្នាស្នាឲ្យគណៈបានសង់គ្រួជាតិគ្មានទេអំពើហិង្សាគ្មានទេការគំរាមកំហែងនិងគ្មានសង្គ្រាមជាដាច់ខាតដល់យើងនិយាយទៅវាត្រូវទេប្រជាពលរដ្ឋតាំងប្រជាពលរដ្ឋគាំទ្រគោលនយោបាយយើងប្រជាពលរដ្ឋត្រៀមបោះឆ្នោតឲ្យសង្គ្រោះជាតិគេចេញអកលាមួយទៀតតែសង្គ្រោះជាតិឈ្នះមានសង្គ្រាមព្រះហើយពាក្យសង្គ្រាមតែគេហៅថាសង្គ្រាមសង្គ្រាមទៅតែតាំងគ្នាមែនទេបងប្អូនមែនទៅតែឡៃគ្នាតែមានសង្គ្រាមហើយបច្ចុប្បន្នបកសង្គ្រោះជាតិកាន់នៅគោលការណ៍អហិង្សាអត់យកខ្មែរណាជាសត្រូវអត់គុំគួនសងសឹកខ្មែរណាហើយខ្ញុំចង់សថាប្រធានគណៈបកសង្គ្រោះជាតិសូមធានាថាគណៈបកសង្គ្រោះជាតិឈ្នះខ្មែររបស់គ្នាជាអ្នកឈ្នះហើយគ្មានតែថានៅអំពើហិង្សាគ្មានការគំរាមកំហែងគ្មានសង្គ្រាមជាដាច់ខាតសង្គ្រាមស្អីបងប្អូនសង្គ្រាមបានហើយខ្មែរស្រាប់
ก็ประมาณลูกมาให้เดือดเองแต่จ้างไม่ไปตักเนี่ยไม่จับสำหรับเนี่ยไม่เทถึงเครื่องหรือไม่เขาไม่ด้านถึงไม่ไปตักเนี่ยโยนเสอมูลให้ได้บ้านยืนอาจลดกันบ้านโยนมันอาจยืนทาก็ไม่ไปตักเนี่ยก็ไม่ไปตักเนี่ยตอนนั้นเราบอกคุณเรียนเสร็จเรื่องไปตักเนี่ยก็ลองเราเนี่ยแต่จ้างเนี่ยฉันเนี่ยเธอบอกเนี่ยจันแม่เนี่ยบอกว่าไม่เอาแต่เนี่ยฉันเนี่ยกำจัดเนี่ยจันเธอตกมันเดินมาเลยเนี่ยจันแต่หายเนี่ยจันสิจัดอยู่เต้านั่งหายแต่นอนอันนี้สังเกตเจ้าแต่นักปักซ้ำกันฉันเนี่ยยืนนั่งไปจับการสิจัดเราต้องไปจีบเราเนี่ยฉันเนี่ยก็ได้เนี่ยจันก็ได้สุขสบายอย่างนี้อัดเมียนเนี่ยหน้าเต้าลุ่มโลบป่องเปี้ยนเนี่ยนะเจียดแท้คือฉันเนี่ยต่อนี้ยกตัวทอต่อนี้แดงเนี่ยฉันเนี่ยแดงเนี่ยจันและบอกว่าเนี่ยคือสุขสบายต่อนี้ได้ชนะต้องกระเจียบขบวนตัวหันตาขบวนตากระเบียนหนึ่งขบวนจะได้ขาดตัวเองเจ้าโยกระดับต้องกระเจียบเจ้าท่าเจ้าเนี่ยหอสอบเนี่ยเพียบชุนไปเจียบรอดจำท่าโอเคจบจำบังไงยืนกลมเธอจบจำบังคะแนนนั่งซ้ำแต่เพียบนั่งปั้นซ้ำแต่เพียบสบายเลยเนี่ยชิ้นเนี่ยหอมีการเชื่อปั้นเนี่ยจานฉบับก็นั่งมันไม่หายไปซ้ำแต่เพียบปั๊บซ้ำแต่เพียบเป็นหนึ่งเต้ซ้ำคุยชิ้นเนี่ยเธอเอาตรงเนี่ยจันก็สบายเนี่ยชิ้นเนี่ยก็สบายซอกตรงเนี่ยนั่งหายแต่ซ้ำคุยเนี่ยจ้องบานหนูบ้าโดดชนะได้ต้องชนะได้ชนะต้องกระเจียบชนะกันเนี่ยต้องชนะต้องกระเจียบต้องชนะต้องกระเจียบบ้าชนะได้จังกระเจี๊ยบบ้าชนะได้จังกระเจี๊ยบเจ้าโยกระดับต้องกระเจียบไม่เชื่อฉันสมัครแบบโอ้จังหวะมันโตกระจายไปยืนติดเดียบเจ็บได้ไหมโกดาวไปยืนคือพลักโดชีวิตจีเมียนพลักโดเอาภาษาจีมุนแล้วบอกว่าแต่โดหล่อชีวิตเดิมโดนะครับมันโดแบบเนี้ยมันจังโดมีได้นั่นจังอะไรกว่าแม่เนี่ยมาบอกแม่จังโดมาโดบอกว่าโดยืนกันโดเอาภาษาจีมุนกลายหน้าได้ที่เธอหล่อหายยืนมีแต่โดเนี่ยโดตรงนี้อักขระแต่ไอ้แม่โดตะเกียบได้ทีนี้ยืนก็ได้แต่ชอบเธอมีโครงหมายเพื่อนสิ่งเงี้ยเลยเก็บพวกไอ้ภาษาเก็บเรื่องอ่านคือโตทีนี้ยืนนะมันเกี่ยวกับมันตามมาดูมาจับซ้ำออกก้นในซ้ำยืนบนโต๊ะกระจายยืนต่อเพียบจิตดอกกูได้ไว้ครั้งขนมระยะเพื่อไงนี้เชื่อไงที่ดอกปีไอ้ในดอกปูนไงครั้งดอกปูนไงในจุดนี้แกจำบานเจงดำน้ำมาดอกปีไงหายดอกปีไงนี้จำบานช่วยดำน้ำมาได้บนโดยกรีนี้เจียแค่ปีมาไปบัวไงไอ้จำเป็นแค่กันดาแต่ไปเป็นจับจุดนี้แกบอกจำมาไปพรำแค่ดอกปูนดอกปีไงบอกมาไปพรำแค่ชัวท่าเนี่ยนโยบายนะเมดักนอนนะอาจเคยจังบานเนี่ยบางคนจำแบบเช่าเลยแต่โบราณใครจะเอาทำยังไงจำเช่าดอกปูนไงบางคนเจ้าโยกระดับต้องจะขาดเป็นตัวกระดับต้องกระเจียบเจ้าโยชนะตามจะกระเจียบไปตามมาในประตูจำเท่านี้คือดำใบสเกยสักระบาดขมายต่อขณีดำใบเอาขมายต่อขณีชื่อผมให้มีการชลุกนี่ต่อเตียนหายจึงเชื่อมารู้เด้ขมายเธอการจมูกนี้เชื่อมารู้เด้บาปอนขมิ้นนั่นนะเติรุกเจ้าสักตีเด้เราเพื่อสังกุจิตเนี่ยขมายต่อขณีร้อนเอาเลยปัจจัยบักรวนสักสบายต่อขณีเมียนการเนี่ยเธอบ้านลิจำรังจมูกนี้แต่ออกนี้เจ้าโยประเจียบรักขมายเจ้าโยประเจียนาจากกัมพูชีเจ้าโยละที่ประเจียตะปันเจ้าโยกับพระสังกุจิรัชนาไทยคณะป่าสังเกตขมิ้นเตอำเภอหันซาขมิ้นเตอกาตะเมียนกำแพงนักขมิ้นสังเกตสบัดแทนเจ้าโยคณะป่าสังเกตบอกจูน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 สังเกตสังเกตเจ้าโยให้ดังกันสักการจงบังบังไม่มวย เจ้าโยกระดับต้องกระเจียบเจ้าโยกระดับต้องกระเจียบ
សូមបងប្អូនយើងគ្រាមក្បួនហើយបន្ទាប់ពីវេទិកានេះសូមអញ្ជើញយ៉ាងឡានរួមគិតចាំហើយក្បួនទាំងអស់គ្នាសូមអរគុណអាឡូជំរាបជូនដល់បងប្អូនទាំងអស់ខាងក្រុងសែនមនោរម្យតាមផ្លូវតាមផ្លូវតាមឡានក្រហមតូចមួយឡានក្រហមតូចមួយដែលនាំផ្លូវហើយចឹងហើយបងប្អូនជឿនទៅតាមឡានក្រហមជឿនទៅខាងឆ្វេងដៃពីនេះទៅហើយយើងចូលទៅផ្លូវទៅសាលាខេត្តសិនទៅនេះទៅឡើងមកលើវិញហើយអាចចំណៃលោកប្រធានលោកអញ្ជើញចូលទៅក្នុងផ្សារទេអាចស្ពួនថ្ងៃរបស់យើងទៅនេះបាទសូមអរគុណណាស់ជឿនចាប់ដល់សូមចម្រើនពរផងដែរថារហូតមកដល់ពេលនេះគឺលោកកឹមសុខាបានថ្លែងសារនយោបាយផ្សព្វផ្សាយឃោសនាបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ថ្ងៃទី4មិថុនា2017ខាងមុខនេះគឺបានចប់សពគ្រប់វេលាម៉ោង10ព្រឹកថ្ងៃ31ឧសភា2017នៅរវងមូលគោព្រៃខេត្តមណ្ឌលគិរីក្រុងសែនមនោរម្យចរានពោហើយបន្ទាប់ពីថ្លែងសារចប់លោកកឹមសុខានឹងចរយាត្រាតាមដងវិថីនានានៅក្នុងក្រុងសែនមនោរម្យនេះហើយនឹងផ្សារសែនមនោរម្យដើម្បីសួរសុខទុក្ខអាជីវករកសិករកម្មករក៏ដូចជាប្រជាពលរដ្ឋខ្មែរជាម្ចាស់ឆ្នោតម្ចាស់អំណាចក្នុងសង្គមប្រជាធិបតេយ្យហើយលោកកឹមសុខានឹងអំពាវនាវដល់ប្រជាពលរដ្ឋនៅក្រុងសែនមនោរម្យនេះដើម្បីចូលរួមអបអរសាទរគាំទ្រដល់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះចរានពរយកដៃអត់ញ៉ាក៏ដោយអ្នកខំក៏ដោយមកយកដៃពីរដ្ឋយើងអត់ទៅសុំកលុំជាមួយអ្នកខំហ្នឹងអត់ទៅសុំកលុំជាមួយអត់ញ៉ាហ្នឹងទេយើងទៅប្រឆាំងយើងអត់សញ្ញាអត់សញ្ញាគេថាថាលើគេដាក់មកយើងដាក់មកគេខ្ញុំមិនទេព្រោះលោកជាប្រលោកស្វាយ
Việc miền Tây khớp khoán cho tự nhiên xăm từ sọc bà khấn là chọc sẵn khriêm hai khriêm nghiêm nơi tình ở bê hăng xa nơi tam phùng ca cầm riêng cầm hai nằm phát cầm phầy thứ áp tràn nhiên xăm từ sọc kì cho nên là bác xăm từ thiết nâng còn râm xăm từ sọc được còn 10 tháng đòi vô còn râm là sách tập tiết chung đòiสมัครใจมือฐานอ่ะยืดถึงได้หรือสุดจัดเพื่อไม่เอาเงินไปจัดเสียและเรื่องซ่อมจัดนี้คือเรื่องสำคัญเพื่อจะไม่เอาตึ้งคนในบางทีนั้นเมืองสวัสดิ์หัวตึ้งคนในเมืองกระเมียนตึ้งคนในเมืองอำเภออันตรายเรื่องโยบายที่พร้อมมีมาจากแล้วขนมโก้โยบายว่าคณะตักทำยึดเยอะเมื่อโก้โยบายเยอะมีมาจากใบที่ม้วนมาจากนะที่ที่มาจากข่าวการที่ใบมีมาจากเทวาตาเปลี่ยนนะที่มวยที่มาจากอำนาจเยอะจังไอ้ครึ่งในละพิษเกี่ยวใจรันหมอนชนะป้าทำให้เชี่ยนเชี่ยนเพื่อการสำเร็จโน้อำนาจคุณจะเอาชนะคนสุดท้ายดังไปเอาบางคนจะได้อัดวัดบางคนจะบอกเลยที่สี่ที่มาจากคณะพระสังเกตบ้านสำหรับจำเพี้ยนลำบากในน้ำปีกอนมาเป็นใบมาเป็นยุคนักนอกประเทศน้ำปีกอนลำบากเคยอยู่แค่เจ้าเยอะนั้นสำเร็จกันจบทักดิกาเทียบชูแต่เขาสังกัดมีมวยมวยเชื่อมาชมข้าสับมันเวลาครั้งเดียวคนครั้งเดียวกันที่มวยที่เชื่อว่ามันเลยมาดีนะแล้วต้องสำเร็จชูมาเขามันเลยต้องจะทำได้มันเลยจะนับตั้งแต่ที่ที่ทักดิกาเทียบทักดิกาเราบอกเป็นยังไงมาจำได้แล้วก็ที่หาตัวครั้งที่สองมาเป็น Hãy subscribe cho kênh Ghiền Mì Gõ để không bỏ
មានពេលបាយសំឡេងធ្វើដំណើរពោះទៅរកការបង្ហាញដើម្បីនាំមកនេះជាគោលដៅរបស់កម្ពុជាអត់មានទៅធ្វើបដិវត្តអត់មានទៅធ្វើសង្គ្រាមអត់មានទៅប្រើធ្វើហិង្សាជាដាច់ខាតគឺកម្ពុជារៀបចំខ្លួនទៅបោះឆ្នោតដោយសន្តិភាពយើងមិនត្រូវការយើងមិនឲ្យមានសង្គ្រាមទេមកមានអត់មានអានេះគឺចំណុចសំខាន់ដែលយើងត្រូវធ្វើបាបពលជាតិដូចជាក្រុមសម្ភារដល់អស់នៅចំណុចណាដែលយើងត្រូវយកចំណុចវិជ្ជមានមកដោះស្រាយគឺនៅពេលដែលយើងដឹកនាំប្រទេសយើងដោះស្រាយដោយវិជ្ជមានមានន័យថាម៉េចបើជាធ្វើសន្តិភាពបានមួយផ្នែកហើយចាប់សង្គ្រាមហើយយើងអត់អត់ថាទៅយើងគ្រប់គ្រងប៉ុន្តែនៅពេលដែលយើងជាឆ្នោតយើងធ្វើឲ្យសន្តិភាពមិនមែនត្រឹមតែចាប់សង្គ្រាមទេសន្តិភាពក្នុងត្រូវចាប់ដោយអត់មានទៅធ្វើបាបធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចជាដាច់ខាតនេះហើយជាសន្តិភាពដល់នៅណាដែលគុំភាពអត់ហើយអស់នេះយើងធ្វើឲ្យយើងជិះតាមផ្លូវដែលយើងធ្វើហើយគុំភាពល្អហើយអស់លុយតិចជាងហ្នឹងឲ្យតម្លាភាពហើយកុំឲ្យពុកលួចដល់ឲ្យយ៉ាងណាផ្លាស់ទៅនេះក៏ប៉ុណ្ណឹងទេបងយ៉ាងហើយយើងអត់យកស្មែណាទៅលើជាគោលការណ៍របស់យើងគណៈបកសង្គ្រោះជាតិឈ្នះខ្មែរទាំងគ្នាជាអ្នកសូមចម្រើនពរផងដែរថាក្បួនដំណើរឬក៏ក្បួនដង្ហែរបស់គណៈបកសង្គ្រោះជាតិនៅក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីថ្ងៃ31ឧសភា2017នេះក្រោយពីបញ្ចប់សេចក្តីថ្លែងការណ៍សារនយោបាយផ្សព្វផ្សាយឃោសនាបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ថ្ងៃទី4មិថុនា2017ខាងមុខនេះដោយលោកកឹមសុខានៅរង្វង់មូលគោព្រៃក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីរួចចប់សពគ្រប់គឺការដង្ហែជាក្បួនដោយការជិះម៉ូតូហើយនឹងឡានគឺកំពុងតែធ្វើដំណើរជាហូរហែតាមជុំវិញនៅក្រុងសែនមនោរម្យនេះច្រើនពោដើម្បីផ្សព្វផ្សាយនៅខ្លឹមសារទាំងឡាយដល់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតម្ចាស់អំណាចឲ្យចូលរួមគ្រប់គ្រងបោះឆ្នោតផ្លាស់ប្ដូរណាយកមេឃុំចៅសង្កាត់ថ្មីដែល
ជាបេក្ខភាពបេក្ខជនមកពីគណៈបកសង្គ្រោះជាតិយើងដឹងហើយថាការផ្លាស់ប្ដូរគឺជាធម្មតាជារឿងធម្មតានៅក្នុងសង្គមប្រជាធិបតេយ្យហើយកុំថាឡើយតែរឿងនយោបាយត្រូវផ្លាស់ប្ដូរសូម្បីតែរឿងជីវភាពរស់នៅយើងប្រចាំថ្ងៃក៏ត្រូវតែមានការរស់នៅដោយស៊ីវិល័យទាន់សម័យណាផ្លាស់ប្ដូរសម្ភារៈផ្លាស់ប្ដូរខោអាវផ្លាស់ប្ដូរម្ហូបអាហារឬក៏ផ្លាស់ប្ដូរពីក្រឲ្យទៅមានណាហ្នឹងហើយច្រើនពោសិតតែជារឿងការផ្លាស់ប្ដូរទាំងអស់ដូច្នេះពាក្យផ្លាស់ប្ដូរនេះគ្មានអ្វីខុសនៅក្នុងវិជ្ជានុក្រមនៅក្នុងច្បាប់ប្រជាធិបតេយ្យទេក៏ប៉ុន្តែវាអាចខុសនៅក្នុងច្បាប់កុម្មុយនីសផ្ដាច់ការគឺពាក្យផ្លាស់ប្ដូរជាសត្រូវធំបំផុតនៃពួកជនផ្ដាច់ការជនកុម្មុយនីសជនដែលកាន់អំណាចយូរគឺក្រាញអំណាចណាញោមដូចអរិញស្អិតដូចតាំងម៉ែដូចស្កកស៊ូអញ្ចឹងអត់ចង់លាលែងចេញពីអំណាចទេទោះបីជាអំណាចផ្នែកមូលដ្ឋានឃុំសង្កាត់ក៏ដោយតែយើងត្រូវដឹងថាបើគ្មានការផ្លាស់ប្ដូរគឺគ្មានការរីកចម្រើនទេញាតិញោមត្រូវដឹងព្រោះមនុស្សវាមានខួរក្បាលមួយចំនួនមុនខួរក្បាល79ខួរក្បាល7មករាខួរក្បាលប៉ុលពតហើយសម័យនេះសម័យបច្ចេកវិទ្យាសម័យកុំព្យូទ័រសម័យអ៊ីនធឺណិតសម័យទំនើបអញ្ចឹងយុវជនសម័យនេះគឺមានគំនិតស៊ីវិល័យជឿនលឿនដែលអាចហៅថាជាអ្នកបន្តវេនចំនួនក្រោយមួយដែរហើយចុះរឿងអីបានជាយើងគិតថាមានតែយើងទេអាចគ្រប់គ្រងប្រជាពលរដ្ឋបានដឹកនាំឃុំសង្កាត់បានអត់ទេសូម្បីតែយុវជនចំនួនក្រោយចាប់ពីអាយុ20 ឆ្នាំឡើងទៅក៏មានសិទ្ធិចូលរួមឈរឈ្មោះណាជាមេឃុំចៅសង្កាត់ដែរហើយអ្នកទាំងអស់នោះគឺសុទ្ធតែជាអ្នកមានសញ្ញាបត្រខ្ពស់សញ្ញាបត្របាក់ដប់សញ្ញាបត្របរិញ្ញាសញ្ញាបត្រអនុបណ្ឌិតអីជាដើមជាច្រើនពោមានជំនាញច្បាស់លាស់គ្រប់គ្រាន់ប៉ុន្តែជូនអីគេຕົកអ្នកចេះមកដប់អត់យកអ្នកចេះមកប្រើទេគេយកអ្នកល្ងងមកប្រើដើម្បីស្រួលប្រើឆ្វេងស្ដាំដូច្នេះយើងត្រូវផ្លាស់ប្ដូរចោលទៅអាចទម្លាប់អាក្រក់បែបនេះនោះយើងយកទម្លាប់ល្អគឺធ្វើការតាមចំណេះដឹងតាមសមត្ថភាពតាមជំនាញទៅជារឿងត្រឹមត្រូវច្រើនពោចូលរួមបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ថ្ងៃទី4មិថុនា2000ទាំងអស់គ្នាដើម្បីកម្ពុជាមានការផ្លាស់ប្ដូរជីវិតជំនាញដើម្បីកម្ពុជាមានការរីកចម្រើនតាមរបបប្រជាធិបតេយ្យដើម្បីកម្ពុជាបានស្គាល់មេដឹកនាំឃុំសង្កាត់ថ្មីអាចថាមានគំនិតថ្មីណាមានចិត្តថ្មីគំនិតថ្មីគឺអាចជឿនលឿនរីកចម្រើនតរៀងទៅច្រើនពោយើងមើលទស្សនវិជ្ជាជាទូទៅនៅខេត្តមណ្ឌលគិរីនេះគឺក្រុងសែនមនោរម្យនេះគឺនៅលើភ្នំច្រើនពោនៅលើភ្នំហើយផ្លូវហ្នឹងគឺចុះឡើងទៅលើភ្នំហ្នឹងឯងហើយផ្ទះគឺអត់មានដីស្មើដូចយើងធ្វើនៅដីធម្មតាទេមានញោមញាតមើលឃើញនេះឥឡូវនេះកំពុងឡើងលើកពូលភ្នំហើយផ្ទះលកេតលកោតខ្ពស់ទៀបច្រើនពោប៉ុន្តែទេសភាពស្អាតណាស់ក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីដែលជាទឹកដីជាប់ព្រំដែនកម្ពុជាវៀតណាមហើយជានិច្ចកាលញាតិញោមតែងតែឮហើយថាប្រទេសវៀតណាមជាអ្នកភូមិផងរបងជាមួយប្រទេសកម្ពុជានឹងជានិច្ចកាលយើងតែងតែឮថាមានការលោភមានការឈ្លានពានអធិបតេយ្យភាពបូរណភាពទឹកដីប្រទេសកម្ពុជាដែលយើងធ្លាប់ដឹងទាំងអស់គ្នាហើយគណៈបកសង្គ្រោះជាតិគឺមានគោលនយោបាយជាអាទិភាព5ចំណុចក្នុងនោះគឺការពារសុខសន្តិភាពសុវត្ថិភាពណាសន្តិភាពជូនប្រជាពលរដ្ឋជូនប្រទេសជាតិដោយធានាការពារនៅសិទ្ធិពលរដ្ឋសិទ្ធិនយោបាយឬក៏សិទ្ធិមានកម្មសិទ្ធិដីធ្លីឯកជនទឹកដីព្រៃឈើនឹងឲ្យគង់វង្សណាឲ្យគង់វង្សកុំឲ្យបាត់បង់ជាដើមហើយផ្ដល់សិទ្ធិអំណាចឲ្យប្រជាពលរដ្ឋនឹងបាន
ប្រើសិទ្ធិអំណាចរបស់ខ្លួនដើម្បីចូលរួមអភិវឌ្ឍភូមិឃុំសង្កាត់របស់យើងហើយនឹងមានការផ្ដល់នូវថវិកាដែលជាថវិការបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិគឺក្នុងមួយឃុំមួយសង្កាត់ប្រមាណជា$50,000ហើយសូមបញ្ជាក់ថាបច្ចុប្បន្ននេះឃុំសង្កាត់នីមួយគឺយើងទទួលបានថវិកាតែ$10,000ទៅ$20,000ប៉ុណ្ណោះក្នុងមួយឆ្នាំដែលជាថវិកាជាតិដូច្នេះថវិកានេះគឺតិចតួចបំផុតដែលយើងមិនអាចអភិវឌ្ឍផ្លូវអភិវឌ្ឍភូមិឃុំឲ្យបានរីកចម្រើនរុងរឿងបានទេចរានពោតែបើយើងក្នុងមួយឃុំមួយសង្កាត់មាន$50,000ប្រហែលជាឃុំយើងស្រុកយើងសង្កាត់យើងលែងក្រទៀតហើយចង់ធ្វើផ្លូវក៏បានចង់ធ្វើសាលារៀនក៏បានចង់អភិវឌ្ឍភូមិឃុំឲ្យរីកចម្រើនក៏បានគឺយើងមានថវិកាថ្នាក់មូលដ្ឋានហើយបច្ចុប្បន្ននេះអត់ទេលុយគឺនៅតែថ្នាក់ជាតិភាគច្រើនលុយមូលផ្ដុំទៅកាន់អ្នកធំភាគច្រើនឯអ្នកមានអំណាចតូចតាចនៅថ្នាក់មូលដ្ឋានហ្នឹងគឺក្រច្រើនពោមិនទៅមានលុយទេដូច្នេះគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិយើងឃើញមានជំហរល្អគឺពង្រឹងថ្នាក់មូលដ្ឋានអភិវឌ្ឍពីក្រោមទៅលើណាឲ្យប្រជាពលរដ្ឋអ្នកស្រែអ្នកចម្ការហ្នឹងមានបានសុខសប្បាយឲ្យស្គាល់ឡានស្គាល់ម៉ូតូស្គាល់កាហ្វេកាទៀវស្គាល់ម្ហូបអាហារឆ្ងាញ់ល្អគេអញ្ចឹងទៅចរានពោដោយប្រទេសគេអញ្ចឹងដែរចរានពោនៅអាមេរិកកាណាដាបារាំងអូស្ត្រាលីជាដើមគឺស្រុកស្រែហើយទីក្រុងដូចតែគ្នាហ្នឹងហើយស្រុកស្រែក៏មានផ្លូវមានសាលារៀនមានមន្ទីរពេទ្យមានភ្លើងមានទឹកហើយទីក្រុងក៏មានដូចគ្នានិយាយទៅអ្នកស្រែហើយអ្នកក្រុងគឺដូចគ្នាអត់មានគម្លាតឆ្ងាយដូចប្រទេសកម្ពុជាយើងនេះទេចរានពោហើយអាត្មាភាពសូមចម្រើនពរសូមអរគុណញាតិញោមដែលបានទស្សនាព្រឹត្តិការណ៍ផ្សាយបន្តផ្ទាល់ពីខេត្តមណ្ឌលគិរីហើយសូមបញ្ជាក់ថាហេតុអីបានជាយើងប្រើ Facebook ដើម្បីផ្សាយបន្តផ្ទាល់ដូចនេះព្រោះដោយសារតែយើងមើលឃើញប្រជាពលរដ្ឋនៅខ្វះខាតព័ត៌មានឯករាជ្យព័ត៌មានអព្យាក្រឹតព័ត៌មានដែលអាចឲ្យប្រជាពលរដ្ឋនឹងបានស្វែងយល់ពីយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់យើងឃើញគណៈបកកាន់អំណាចគឺគណៈបកប្រជាជនមានទូរទស្សន៍រាប់ភ្លេចមានវិទ្យុរាប់ភ្លេចដូច្នេះមួយថ្ងៃគេផ្សាយតាមទូរទស្សន៍ផ្សាយតាមវិទ្យុណាពេញមកប្រទេសកម្ពុជាតែដោយឡែកគណៈបកសង្គ្រោះជាតិគឺអត់មានទូរទស្សន៍ទេអត់មានវិទ្យុផ្សាយទេដូច្នេះយើងមានតែ Facebook ហើយអាត្មាមិនបានគ្រប់គ្រងជាសមាជិកគណៈបកណាទេគ្រាន់តែចង់ចែករំលែកចង់ផ្សាយជូនឲ្យប្រជាពលរដ្ឋញាតិញោមពុទ្ធបរិស័ទជាម្ចាស់ប្រទេសម្ចាស់អំណាចនឹងបានទេសនានៅព្រឹត្តិការណ៍ផ្សេងក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិដោយសារយើងមើលឃើញគណៈបកសង្គ្រោះជាតិហាក់បីដូចជាត្រូវបានគណៈបកកាន់អំណាចគ្របសង្កត់ទាំងសារព័ត៌មានណាគឺការបង្កើតទូរទស្សន៍ព្រះអាទិត្យហៅសាន់ TV ណាមានអង្គតែនហើយមានម៉ាស៊ីនផ្សាយហើយមានដីកន្លែងអង្គតែនហើយតែរហូតមកដល់ពេលនេះជិត5ឆ្នាំហើយនៅតែបង្កើតមិនទាន់ចេញហើយមូលហេតុអីបានបង្កើតមិនចេញដោយសារអាជ្ញាធររដ្ឋាភិបាលក្រសួងព័ត៌មានហ្នឹងគឺហាក់បីដូចជាមានចេតនាបិទបាំងខិតខៀងរៀងមិនអោយទូរទស្សន៍ព្រះអាទិត្យគណៈបកសង្គ្រោះជាតិនេះកើតចេញដូច្នេះដើម្បីបម្រើជូនឲ្យសាធារណជនដូច្នេះយើងបានផ្សព្វផ្សាយនៅព័ត៌មានទាំងឡាយតាមសង្គម Facebook គឺយើងមិនមែនបម្រើឲ្យបកណាទេតែយើងបម្រើឲ្យប្រជាពលរដ្ឋបានទេសនាហើយពិចារណាទៅតាមការគូទៅបោះឆ្នោតឲ្យគណៈបកណាក៏បោះទៅជាដើមពោប៉ុន្តែបើចង់ឲ្យមានការផ្លាស់ប្ដូរគឺគ្រប់គ្រងបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិទៅដែលជាគណៈបកធំ
ណាដៃគូប្រកួតប្រជែងដ៏ស្វិតស្វាញដែលយើងអាចហៅបានថាជាចលនានាំមកនៃការផ្លាស់ប្ដូរមួយជាវិជ្ជមានផងដែរហើយកាលពីថ្ងៃ26ឧសភា2017កន្លងទៅនៅពេលដែលអាត្មាភាពនិងប្រសង់ប្រមាណជា5អង្គទៅឃ្លាំមើលសង្កេតការឃោសនាបោះឆ្នោតឃុំសង្កាត់នៅក្រុងសំរោងខេត្តឧត្តរមានជ័យត្រូវបានសមត្ថកិច្ចអាជ្ញាធរដែនដីនៅទីនោះមានការរារាំងហាមឃាត់ហើយនឹងនាំខ្លួនរួមទាំងការដកហូតទូរស័ព្ទជាច្រើនពោនេះមិនមែនត្រឹមតែរំលោភសិទ្ធិទូរទស្សន៍ណាសិទ្ធិវិទ្យុសិទ្ធិសារព័ត៌មានធំទេសូម្បីតែសិទ្ធិប្រើប្រាស់ទូរស័ព្ទដៃសិទ្ធិប្រើប្រាស់ Facebook ក៏ត្រូវបានគេរំលោភដែរហើយក៏យកលេសថាយើងផ្សាយព័ត៌មានមិនពិតជាច្រើនពោហើយអាត្មាផ្សាយនេះអត់មានប្រឌិតទេញាតិញោមមើលទៅផ្សាយបន្តផ្ទាល់មិនមែនផ្សាយកាត់តទេហើយក៏មិនមែនផ្សាយលើកជើងហើយអើដែរណាផ្សាយអ្វីដែលជាការពិតហើយរឿងអីបានជាចេះតែមកមានគំនិតកលល្បិចកិច្ចកលឲ្យណាមកហាមឃាត់មកទប់ស្កាត់ហើយមកចាប់ដកហូតទូរស័ព្ទប្រសង់4អង្គហើយយកទៅលុបរូបភាពលុបវីដេអូលុបអរិញណែFacebook ចោលអស់អាលីងអានេះដូចជារឿងមួយដែលហួសចិត្តអញ្ចឹងអាជ្ញាធរសមត្ថកិច្ចនៅក្រុងសំរោងខេត្តឧត្តរមានជ័យហ្នឹងហាក់បីដូចជាមានចិត្តលំអៀងទៅរកគណៈបកកាន់អំណាចណាមួយតែបែរជាមកធ្វើបាបធ្វើຕົកបុកម្នេញណាដល់ប្រសង់ដែលគ្រាន់តែប្រើប្រាស់ទូរស័ព្ទដើម្បីផ្ដិតយករូបភាពច្រើនពោរំលោភមិនមែនរំលោភសិទ្ធិមនុស្សធម្មតារំលោភដល់សិទ្ធិប្រសង់ឯងរំលោភដល់ទូរស័ព្ទទៀតតែទោះជាយ៉ាងណាអរគុណហើយសមត្ថកិច្ចដែលបានបំផ្លាញស្លឹកឆ្នោតយ៉ាងច្រើនក្រាស់ក្រៃណារបស់គណៈបកកណ្ដាលអំណាចដែលប្រជាពលរដ្ឋគេមិនគ្រប់គ្រងនៅទង្វើនៅល្បិចកិច្ចកលទុច្ចរិតទេប្រជាពលរដ្ឋគេគ្រប់គ្រងអំពើល្អអំពើស្មោះត្រង់ណាគឺការប្រកួតប្រជែងនយោបាយដោយសុចរិតត្រឹមត្រូវដូច្នេះនរណាធ្វើមិនត្រឹមត្រូវនរណាប្រើល្បិចនរណាប្រើអំពើបាបអំពើគំរាមកំហែងអំពើចោទចាប់ណាអំពើវាយដំច្រំធាក់ប្រជាពលរដ្ឋមិនបោះឆ្នោតជូនអ្នកនយោបាយនោះមិនបោះឆ្នោតជូនគណៈបកនយោបាយនោះទេច្រើនពោនឹងបោះឆ្នោតជូនគណៈបកណាដែលត្រូវបានគេធ្វើបាបម្ដងហើយម្ដងទៀតណាធ្វើបាបជាហូរហែគឺប្រជាពលរដ្ឋគឺស្រឡាញ់អាណិតដល់អ្នករងគ្រោះវាដូចយើងមើលល្ខោនអញ្ចឹងដែរគ្មានអាណាស្រឡាញ់ទូយាកទេគ្មានអ្នកណាស្រឡាញ់ទូយាកទូកាចទូធ្វើបាបគេទេស្រឡាញ់តែទូចិត្តល្អទូដែលស្មោះត្រង់អញ្ចឹងប្រជាពលរដ្ឋនៅតែគ្រប់គ្រងហើយឡូវមកដល់ពេលនេះយើងឃើញសមាជិករដ្ឋសភាគណៈបកសង្គ្រោះជាតិសកម្មជននយោបាយគណៈបកសង្គ្រោះជាតិជាប់គុកជាហូរហែច្រើនពោណាអ្នកដែលឈរឈ្មោះចៅសង្កាត់ដោយលោកចៅវាសនានៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតជាប់គុកមិនទាន់ចេញទេពិតគាត់មានប្រជាប្រិយភាពខ្លាំងនៅក្រុងប៉ោយប៉ែតដល់មានប្រជាប្រិយភាពខ្លាំងតែជាគេយកលេសចោតថាគាត់នោះញុះញង់ណានាំឲ្យមានបាតកម្មប្រាអំពើហិង្សាណាមួយអញ្ចឹងទៅទៅចាប់គាត់ដាក់គុកហ្នឹងហើយទាំងអស់នេះហើយដែលយើងមើលឃើញជារឿងមួយដែលមិនត្រឹមត្រូវអារឿងខុសឬត្រូវយើងមនុស្សយើងចេះគិតដែលតើប្រជាពលរដ្ឋចេះគិតដែរមិនមែនចេះគិតទៅអស់លោកតុលាការអស់លោកអ្នកមានអំណាចមានខួរក្បាលតឯងមានភ្នែកតឯងមានតិចតឯងទេប្រជាពលរដ្ឋគេក៏មានខួរក្បាលមានបេះដូងមានតិចមានភ្នែកមានមឿតណាគេដឹងរឿងសពតែគ្រប់នឹងអាណាអាក្រក់ណាល្អគេដឹងតែទាំងអស់ហ្នឹងដូច្នេះប្រហែលជាប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យមនុស្សអាក្រក់មិនបោះឆ្នោតឲ្យគណៈបកណាអាក្រក់ទេនឹងបោះឆ្នោតជូនគណៈបកណាដែលល្អច្រើនពោ
ก็แล้วนี่กระบวนนำนาหายจมวิ่งในขนมกรองสายมโนรมหายมาดูลกิริแล้วมาดอลกระไรเนี่ยระวังมูลโกปรีโอ้ในตะโกปรีสมองเนี่ยโกปรีแมนแต่นกติกตีเอาให้จรันโปหายหายมาดูลกิรินี่คือสมโปโกปรีจรันสมโปโกปรีนะปีดาวมาแมนปีดาวมันเต้คือปูนดับชนะมนนั่งโอ้สมโปนะอย่างปลายเชอปลายพนมสัตว์ปลายคือสมบูรณ์ให้ทนเทียนแร่เมียก็สมบูรณ์แต่เลยที่หาใบโดจีบัดบองเชียบปีซ้ายคือปลายเชอให้นางโกปลายโยมเมอโกปลายแล้วซอยตะโกสมองนั่งดมมนั่งคือรูปโกปรีระวังมูลสายมโนรมขาดมันดูลกิริในตะโกสมองเนี่ยโยมตะโกแมนแตนกติกอ้อยโกปรีแมนแตนติกอ้อยการสายมันตอบตัวระบบมาเพียบคือซ้ำมันชอบคนในช่องจรานโป๊โดยสายมาอยู่วอยได้មានន័យថាអត់យកលុយអត់ទុកលុយទី3សំខាន់គឺថាឲ្យទាន់ពេលវេលាផ្ដល់ឯកសារគាត់ពីព្រោះបញ្ហាសម័យនេះមានអ្នកខ្លះគាត់ថាដាក់អត្តសញ្ញាណបានទៅធ្វើអត្តសញ្ញាណមួយឆ្នាំមកដល់ធ្វើហើយក៏រមមិនដឹងនៅណាទៀតគឺដល់ពេលដល់គណៈបកសង្គ្រោះជាតិឈ្នះឆ្នាំ2013យើងនឹងធ្វើច្បាប់ធ្វើនីតិវិធីដើម្បីកំណត់ពេលវេលាចំពោះឯកសារនីមួយៗគណៈបកសង្គ្រោះជាតិមកឆ្នោតឲ្យគណៈបកសង្គ្រោះជាតិឈ្នះគឺគ្មានទេការជំនាញកំហែងគ្មានទេអំពើហិង្សានិងគ្មានសង្គ្រាមជាដាច់ខាតមកឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដើម្បីឃុំសង្កាត់យើងមានតែអំណាចមានថាវិការនិងមានសេវាលោកបងប្អូនមកឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដើម្បីមានយុត្តិធម៌មានការអភិវឌ្ឍដោយសមធម៌និងមានសន្តិភាពពិតៗគណៈបកសង្គ្រោះជាតិឈ្នះគឺខ្មែរទាំងអស់គ្នាជាអ្នកឈ្នះគណៈបកសង្គ្រោះ
ดัมกัมสกาประเทือนคณะกองเครือเชือกคณะปะกองเครือเชือกอาจารย์จังหวัดประเทือนคณะปะกองเครือเชือกแห่งความจนรวมเชือกจะติดมาจากคณะเอาคณะปะกองเครือเชือกคณะหรือเมืองเตปะเมืองกำแพงเมืองเตอำเภอหันซานั่นเมืองสังเวียนสุดาภาจากคณะเอาคณะปะกองเครือเชือกตามไปชมตะกับเชือกรัฐนาไอคณะปะกองเครือเชือกนำไปเมืองยุทธภาเมืองตาพิวัตรมันเมืองสันติเพื่อตัดคณะปะกองเครือเชือกเนี่ยคือขมาคณะเครือเชือกเนี่ยใช่ไหมคณะปะกองเครือเชือกรัฐนาไอคณะปะกองเครือเชือกเนี่ยคือเมืองเตอำเภอหันซาเมืองเตตาเป็นเมืองกำแพงนั่นเมืองสังเวียนสุดาภารัฐนาไอคณะปะกองเครือเชือกตามไปชมตะกับเชือกเมืองสุดาภาเมืองหันซาเป็นเมืองเตรัฐนาไอคณะปะกองเครือเชือกตามไปเมืองเป็นตาพิวัตรสมทมันเมืองสันติเพื่อตัดคณะปะกองเครือเชือกเนี่ยคือขมาคณะเครือเชือกเนี่ยคณะปะกองเครือเชือกกำสกาประเทือนคณะปะกองเครือเชือกสมาชิกาได้คลานแม่พรชนดวงเชือกแม่คณะไอคณะปะกองเครือเชือกเนี่ยคือขมิ้นเตตาตำเรียมกำแพงขมิ้นเตอำเภอหันซานั่นขมิ้นสังเวียนสุดาภาแม่คณะไอคณะปะกองเครือเชือกตามไปจังกับเดิมเมียนจัตนาเมียนตาวิตาหนึ่งเมียนเซวาลาคนรวมจิตรัฐนาไอคณะปะกองเครือเชือกตามไปเมียนยุทธภาเมียนตาพิวัตรสมทหนึ่งเมียนสันติเพื่อตัดคณะปะกองเครือเชือกเนี่ยคือขมาคณะเครือเชือกเนี่ยใช่ไหมคณะปะกองเครือเชือกใช่ไหมอาจารย์กำสกาประเทือนคณะปะกองเครือเชือกแม่พรชนรวมเชือกติสนาแม่คณะคณะปะกองเครือเชือกเนี่ยคือขมิ้นเตตาตำเรียมกำแพงขมิ้นเตอำเภอหันซานั่นขมิ้นสังเวียนสุดาภารัฐนาไอคณะปะกองเครือเชือกตามไปชมตะกับเชือกเมืองสุดาภาเมืองทาวิตาหนึ่งเมืองเซวาลาคนรวมเชือกรัฐนาไอคณะปะกองเครือเชือกนำไปเมืองยุทธภาเมืองตาพิวัตรสมทหนึ่งเมืองสันติเพื่อตัดคณะปะกองเครือเชือกเนี่ยคือขมาคณะเครือเชือกเนี่ยใช่ไหมคณะปะกองเครือเชือกใช่ไหมอาจารย์กำสกาประเทือนคณะปะกองเครือเชือกใช่ไหมเป็นเพื่อนขมานะครับมันเดินกรีดังอาจารย์
ឆ្នោតឲ្យគណៈបកសង្គ្រោះជាតិឈ្នះគឺគ្មានទេការគម្រាមកំហែងមានទេអំពើហិង្សានិងគ្មានសង្គ្រាមចិត្តខាតបបណាដល់គណៈបកសង្គ្រោះជាតិដើម្បីគុំចូលមានចតនាជាថាវិតានិងមានទេវរបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដើម្បីមានយុត្តិធម៌មានការអភិវឌ្ឍដោយសមធម៌និងមានសន្តិភាពពិតៗគណៈបកសង្គ្រោះជាតិឈ្នះពីស្មារតីទាំងអស់គ្នាពីអ្នកឈ្នះចូលគណៈបកសង្គ្រោះជាតិសូមចម្រើនពរញាតិញោមផងដែរថាក្បួនដំណើរបានចេញពីក្រុងសែនមនោរម្យណាមកខាងជាយក្រុងតាមផ្លូវនេះគឺដូចជាផ្លូវ76ឆ្ពោះទៅកាន់ខេត្តមណ្ឌលគិរីផ្លូវនេះហើយនៅខេត្តស្ទឹងត្រែងហើយយើងសង្កេតឃើញទឹកដីនៃខេត្តមណ្ឌលគិរីនេះគឺមានដីពើរាងក្រហមច្រើនពូហើយជាភាគច្រើនគឺដីខ្ពស់ទាបគឺមិនស្មើគ្នាទេគឺមានភ្នំប៉ុន្តែសង្កេតមើលព្រៃឈើគឺអស់អាលីងតែម្ដងมันមានព្រៃឈើទេអស់ព្រៃឈើគឺអស់សត្វព្រៃហើយនេះគឺជាអ្វីដែលយើងបាត់បង់នៅកេរមរតកសម្បត្តិធម្មជាតិពីដូនតារបស់ខ្មែរយើងដែលបានថែរក្សាជាយូរលង់មកហើយតែត្រូវបាត់បង់ដោយសារមិនការពារមិនអភិរក្សមិនថែរក្សាហើយដោយសារការដឹកនាំការគ្រប់គ្រងមិនល្អឬក៏ដោយសារអំពើពុករលួយជាដើមច្រើនពូឥឡូវយើងផ្អាកការផ្សាយបន្តផ្ទាល់ប៉ុណ្ណេះសោះច្រើនពោព្រោះអ៊ីនធឺណិតកាន់តែ slow ទៅហើយ